ជំរាបសួរបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការរីវីយូទៅលើសភៅមួយក្បាលដែលមានចំណងជើងថាទោះមិនមែនកូនសទ្ធិក៏អាចបង្កើតអាជីវកម្មបានដែរបាទដោយសារតែមានបងប្អូនយើងមិនចំនួនធំគាត់តែងតែការបាទការអន់សុពន្ធចិត្តចំពោះខ្លួនឯងដែលគ្រួសារខ្លួនឯងនោះអត់មានប្រវត្តិបាទម្ដាយឪពុកនឹងជាអ្នកមានហើយដល់ពេលឃើញគេមានយើងចេះតែតូចចិត្តហើយតែងតែគិតថាតើអ្វីក៏ដោយក៏សុទ្ធតែមានការចាប់ដើមមកវាដែរបាទហើយចំណុចចាប់ដើ
ហើយកាន់តែជោគជ័យប្រព័ន្ធណាគឺអាស្រ័យទៅលើអ្នកទាំងអស់គ្នាបាទអញ្ចឹងសភុនេះគឺជាកម្ពីមួយដែលនឹងជួយអ្នកទាំងអស់គ្នានឹងទទួលបានសម្រេចនៅអ្វីដែលប៉ងប្រាថ្នាចង់បានបាទព្រោះបច្ចុប្បន្ននេះអ្នកដែលអាចបង្កើតមុខជំនួញយ៉ាងងាយស្រួលព្រោះអ្វីៗសុទ្ធតែបង្កលក្ខណៈងាយស្រួលឲ្យគ្នាទៅវិញទៅមកបាទមិនថាដើមទុនបច្ចេកវិទ្យាបាទទាំងចំណេះដឹងបទពិសោធន៍បាទចំនួនគំរូហើយអតិថិជនជាដើមគឺយើង
លេសទៀតហើយអញ្ចឹងសភៅនេះគឺជាសភៅមួយក្បាលដែលរុញដល់បងប្អូនទាំងអស់គ្នាឲ្យចេញរកស៊ីបានហើយនឹងកុំចាំកុំពន្យាពេលកុំដោះសារកុំរុញរៀលកុំស្ទាក់ស្ទើរហើយកុំខ្លាចចូលចាប់ផ្ដើមពីតូចឡើងទៅហើយវាគ្មានអ្វីដែលយើងមិនអាចធ្វើបាននោះទេឲ្យតែយើងដឹងពីវិធីធ្វើហើយវិធីទាំងអស់នោះគឺក្នុងសភៅនេះស្រាប់ហើយបាទខ្ញុំសូមជូនការណែនាំសភៅមួយក្បាលនេះជាពិសេសទៅដល់បងប្អូនទាំងអស់គ្នាបាទសូមអរគុណ។